សម្រាប់បងៗដែលមានបញ្ហាត្រចៀកបែបហ្នឹងគឺរមាស់មែនតើហ្មងត្រចៀកបងស្រីខាងនេះអាចត្រចៀកគាត់គឺខ្មៅហើយរឹងជាដុំអញ្ចឹងហ្មងការសម្អាតត្រចៀកគឺធ្វើឲ្យយើងបាត់រមាស់ត្រចៀកនិងមានអារម្មណ៍ស្រាលជាងមុនការដែលបងបងទុកអាចត្រចៀកនៅច្រើនគឺធ្វើឲ្យបងបងមានអារម្មណ៍ថារមាស់ត្រចៀកបងបងនៅអត់សុខនៅក្នុងខ្លួនពេលដែលធ្វើឲ្យយើងរមាស់ត្រចៀកយើងចេះតែយកសលៃត្បាល់ត្រចៀកត្បាល់ត្បាល់ហុកហុកទៅអាចត្រចៀកយើងវាកាន់តែចូលក្នុងណាបងបងព្រោះយើងខ្លួនឯងនៅផ្ទះគឺយើងអត់ដឹងថាមានអាចត្រចៀកឬក៏គ្រាន់តែមានតែទឹកអាចត្រចៀកតិចតិចអីទេអញ្ចឹងសម្រាប់បងបងដែលមានចំណាប់អារម្មណ៍ចង់មកទទួលសេវាកម្មសម្អាតត្រចៀកខាងប្អូនគឺខាងប្អូនមានតម្លៃពិសេសដូចរាល់ដងអញ្ចឹងបញ្ជាក់ជូនបងបងគឺខាងប្អូនមិនមានធ្វើតែសេវាកម្មសម្អាតត្រចៀកទេមានទាំងសេវាកម្មតហុំភ្នែកម៉ាស្សាមុខឬសេវាកម្មផ្សេងផ្សេងទៀតនេះទៅខាងបងគឺមានសេវាកម្មដូចសាឡនទូទៅអញ្ចឹងបងបងអាចមើលបានគឺកន្លែងគឺផាសុខភាពជូនបងបងហ្មងសេវាកម្មសម្អាតត្រចៀកខាងបងគឺមានតម្លៃត្រឹមតែ10ដុល្លារទេបងបងនឹងទទួលបានការសម្អាតត្រចៀកការកក់សក់និងការម៉ាស្សាក្បាលជូនបងបងហើយនឹងថែមបិទម៉ាស់ជូនបងបងដែលឥតគិតថ្លៃ10ដុល្លារហ្នឹងគឺបងបងចំណេញមែនតើដូចខ្ញុំនិយាយមុនហ្នឹងអញ្ចឹងទទួលបានការសម្អាតត្រចៀកកក់សក់លាងមុខម៉ាស្សាក្បាលនិងបិទម៉ាស់ជូនបងបងដែលឥតគិតថ្លៃទៀតរង។